ស្ដីបងប្អូនស្ដីស្អាត1គីឡូ16បងប្អូនណាបងប្អូនណាស្រឡាញ់ពេញចិត្តពណ៌ប្រកបបងប្អូនសូមអញ្ជើញចូលឆាតបងប្អូនតាមពេកខ្ញុំពិភពវណ្ណអាមេរិកដល់ទៅទៀតវណ្ណអាមេរិកបាត់ស្អីបែបសាក់នឹងត្រង់នេះសចាសាកូនខ្ញុំទាំងអស់សូមបងប្អូនតាមដល់ទៅមុខទៀតប្រសិនជាសូមបន្តទុកចិត្តណាហើយបងប្អូនណាទុកចិត្តហើយសូមអញ្ជើញចូលតាមឆាតរបស់ខ្ញុំហើយច្រើនណាស់បងប្អូនបោចាស់បោថ្មីទាំងអស់តែមានទុកចិត្តទៅត្រង់តែបែបសាក់ខាត់កំពុងចាំយើងខ្ញុំសូមជូនបាទបងប្អូនមានសុខភាពល្អរលូនមានបានគ្រប់ក្រុមគ្រួសារការសូមអរគុណច្រើនតាមពីមុន